រឿងអ្នកដែលស្លាប់ទៅមករកកូនចៅមែនឬមិនមែនហ្នឹងបើបដិជាប្រគុណចង់ដឹងតលស្លាប់ទៅតាមមើលបានដឹងហើយបើមិនអញ្ចឹងទេតលទៅសួរខ្មោចអ្នកដែលស្លាប់ទៅហ្នឹងថាតើមករកកូនចៅមែនអីអត់ខ្ញុំកណាសិក្សាតាមគម្ពីរពុទ្ធសាសនាប្រគុណម្ចាស់ប្រែធម៌តិរោកមើលព្រះអង្គសម្ដែងប្រពនិងប្របាទពំពិសាមាននៅក្នុងបត្រៃ3ដកកពីពេតវត្ថុភាគ56តិរោកតដេសុតិដ្ឋន្តិសន្តិសង្ឃាតដកេសុចទ្វារពាហាសុតិដ្ឋន្តិពួកប្រែតទាំងឡាយមកហើយកាន់ផ្ទះនៃញាតដោយគិតថាជាផ្ទះរបស់ខ្លួនរមែងឈរនៅចិត្តខាងក្រៅជញ្ជាំងផ្ទះទាំងឡាយខ្លះឈរនៅកន្លែងផ្លូវបែកជា3ផ្លូវបែកជា4ទាំងឡាយខ្លះនៅចិត្តទ្វារក្រុងនិងទ្វារផ្ទះទាំងឡាយខ្លះក្នុងធម៌ថាមានមកមែនអ្នកស្លាប់បើគ្នាមានបុណ្យខ្លាំងស្លាប់ព្រោះទៅកើតជាទេវតាឬក៏មកកើតជាមនុស្សផ្លែតអ្នកណាមានបាបខ្លាំងស្លាប់ព្រោះទៅក៏ទៅកើតក្នុងនរកជ្រៅបាត់ទៅអ្នកណាមានបុណ្យបាបមិនទាន់ច្រើនទេនៅមិនទាន់បានមកមនុស្សមកទេវតាត្រូវកើតកំណើតបដោះអាសន្នមួយគឺប្រែតដែលយើងហៅថាប្រែតតាមពិតមិនទាន់ល្អមិនទាន់អាក្រក់ទេក៏ប៉ុន្តែជាកំណើតមួយសំដៅទៅលើកំណើតអាក្រក់ដែលនៅលើដីនេះដែរគ្នាមិនទាន់បានមកកើតជាមនុស្សហើយក៏មិនទាន់បានទៅកើតជាទេវតាដោយសារខ្វះបុណ្យទៅកើតជាប្រែតកំណើតនេះមាននៅលើដីនេះច្រើនណាស់សម្ដេចព្រះសង្ឃរាជជួនណាតមានជាប់តាមសម្លេងខ្សែអាត់មកលោកថារឿងនេះណាអស់លោកណាមិនជឿអាត្មាជឿបើកំណើតមនុស្សយើងមាន1លានអ្នកនៅលើដីហ្នឹងមានកំណើតផ្សេងពីមនុស្សយើងហ្នឹងមានដល់តែជាង10លានអ្នកអីផងពីព្រោះមនុស្សយើងសំបីខ្លួនយើងក៏យើងមិនបានកំងខ្លួនឯងថាអញកើតមកដាក់មុខអញ្ចេះដាក់ពវៀនប្រវែងនេះឆ្អឹងប្រវែងនេះឲ្យអត់មានទេតសៃអញប្រប៉ិនហើយក៏អត់មានដែរណាណាអ្នកបង្កើតមកថាធម្មជាតិវាបង្កើតមកទាំងមនុស្សទាំងសត្វចុះយើងអាចរាប់បានទេតើសត្វមានប្រមាណប្រភេទសត្វមានជើងសត្វអត់ជើងសត្វមានស្លាបសត្វអត់ស្លាបពីសម្ោចពីសម្មើលពីក្រងពីសង្អាសត្វក្អែកខ្ទុយពោះសត្វលើទឹកលើគោកក្នុងដីរាប់មិនអស់ទេកំណើតនៅលើដីនេះមានច្រើនចុះគ្រាន់តែកំណើតដែលយើងមើលឃើញនឹងរាប់មិនអស់ចុះតម្រាំអាមើលមិនឃើញមិនរាប់អស់ហើយយើងអាងថាបើយើងមើលមិនឃើញស្មានថាគ្មានណែចុះបើស្មានថាគ្មានចុះយើងនឹងមានពីណាមកសំបីអាមានខ្លួនយើងនឹងក៏យើងមិនដឹងថាមានមកពីណាមកផងយើងមិនមែនអ្នកកំងទេយើងជារបស់ធម្មជាតិយើងជារបស់ដីទឹកភ្លើងខ្យល់ដែរដោយដើមស្វាយដោះលើដីយើងដើមស្វាយហ្នឹងជារបស់យើងប៉ុន្តែដល់តែយើងមកកើតលើផែនដីយើងជារបស់ដីតាយើងហ្នឹងជាកមរបស់ដីជាចៃរបស់ដីទេហើយដូច្នេះមានកំណើតច្រើនដែលកើតនៅលើដីសម្ដេចព្រះសង្ឃរាជជួនណាតលោកថាសេចក្តីនេះបើសិនជាអស់លោកណាមិនបានសិក្សាគម្ពីរដីកាទេក៏មិនជឿទេហើយក៏ស្មានថាវាគ្មានទេប៉ុន្តែលោកថាមានលោកថាលោកតំណាលពីក្នុងអដ្ឋកថានិយាយពីភិក្ខុមួយអង្គលោកនិមន្តចូលទៅក្រុងអនុរាធបុរៈញោមដើរតាមផ្លូវទៅស្រាប់តែឮស្នូសំឡេងក្មេងវិយមស្រែកថាលោកតានិមន្តទៅណាជួបម៉ែកណាប្រាប់ផងឲ្យយកអីមកឲ្យអូនហូបវាឃ្លានណាស់ស្រាប់តែលោកងាករមើលអីឯងនៅឯណាអញមើលមិនឃើញហ៎ឮតែសំឡេងពួកប្រែតដឹងថាអូមនុស្សមិនអាចមើលប្រែតបានទេពីព្រោះប្រែតនេះជាកំណើតមួយដែលមានវិញ្ញាណប៉ុន្តែរូបជាអតិសមានកាយមានមិនប្រកបតើគេចង់និមិត្តឲ្យឃើញបានយើងឃើញអញ្ចឹងហើយបានពួកប្រែតមួយចំនួនវាចូលចិត្តមកដដើមយករូបមនុស្សស្លាប់ណាបានជាចាស់ចាស់គាត់ប្រយ័ត្នការពារហ្នឹងគេថារូបមនុស្សស្លាប់ទៅជួនកាលមានប្រែតមួយចំនួនមកយកទៅណោះដែលមានរឿងតំណាលថាដូចជាឆ្មាខ្មៅលោតកឡងហ្នឹងឆ្មាហ្នឹងមិនមែនសត្វឆ្មាយើងទេគឺពួកហ្នឹងវាមកយករូបហ្នឹងបានទៅរូបហ្នឹងវានៅដៃនៅជើងនៅឆ្អឹងនៅសាច់អាចដើរបានអាព្រលឹងវាហ្នឹងវាចូលក្នុងរូបហ្នឹងបញ្ជាឲ្យដើរព្រោះវាអត់មានរូបច្បាស់លាស់ម្លោះហើយតលចង់ឲ្យឃើញតលនិមិត្តបានឃើញអញ្ចឹងពួកប្រែតក៏និមិត្តឲ្យឃើញភ្នែកស្រស់បានឃើញហើយតាហ្នឹងលោកតាហ្នឹងក្មេងវាហៅអញ្ចឹងលោកងាកមើលមិនឃើញក្មេងវាដឹងថាពួកមនុស្សមើលអញមិនឃើញទេអញ្ចឹងយកមើមឈើម្ដុំទៅដាក់លើដៃឲ្យឃើញលោកតាហ្នឹងក្តាប់មើមឈើហ្នឹងទៅស្រាប់តែមើលឃើញដើរជិះសឹងតែមិនរួចឃើញអាក្មេងតូចកំពុងតែយំក្មេងធំកំពុងតែលួងស្រាប់តែលោកតានឹងដើរមកថាតាមផ្លូវជិះសឹងមិនរួចទៅដល់អាកន្លែងផ្លូវបំបែកហ្នឹងក៏វាមានសត្វហ្នឹងសម្រាលកូនហើយក៏វាជ្រុះសុកនៅកន្លែងហ្នឹងឃើញពួកប្រែតមួយក្រុមកំពុងតែដើមគ្នាហូបហ្នឹងឲ្យអាញ៉ៃហើយលោកក៏ស្រែកថាណែវើយណាណាមានកូននៅខាងក្រោយណាអាអូនតូចនៅវាយំខ្លាំងណាកូនបងប្រាប់ថាឲ្យម៉ែហ្នឹងយកអីទៅឲ្យវាហូបផងស្រាប់តែពួកប្រែតងាកមកស្រអញ្ចឹងលោកតាមិនមើលគេឃើញនេះវាឲ្យមើមស្អីនេះមកអាត្មាពួកប្រែតឃើញអញ្ចឹងស្ទុះវឹងរត់មកដដើមយកមើមនឹងពីដៃលោកលោកមើលលែងឃើញវិញទៅនេះសម្ដេចព្រះសង្ឃរាជជួនណាតលោកបញ្ជាអាត្មាថាតាមពាក្យលោកលោកថាមានពិតប្រកបកំណើតនៅលើដីនេះ កំណើតនឹងហើយដែលអាចមករកកូនចៅនោះប្រគុណម្ចាស់កំណើតខ្លះគ្នាឃ្លានដើរលិតដើរហិតដើរស្រូបខ្ទុះឈាមកម្រងសាកសពម៉ូតលិមួកសំបីពីសម័យព្រះណោប្រែតម្ដាយបដើកូនពីរដើររកចំណីអាហារចុះឡើងចុះឡើងឃើញមនុស្សអ៊ូអែនៅក្នុងវត្តចេតពុនក៏នឹកថាប្រហែលជាគេចែកអីគ្នាហូបហើយបើអញ្ចឹងយើងចូលទៅគីឡូបានអីហូបនាំកូនពីរនាក់ចូលទៅអត់មានគេចែកអីហូបអីក៏កំពុងតែស្ដាប់ធម៌ហ្នឹងព្រះអង្គកំពុងតែសំដែងធម៌ប្រែតម្ដាយឈរឲ្យត្រឹងស្ដាប់ធម៌ស្រាប់តែកូនពៅនោះវាស្រែកយំឡើងថាម៉ែម៉ែឯងនៅឈរថ្មឹងធ្វើអីកូនឃ្លានណាស់ទៅរកអីហូបម៉ែបញ្យល់ថាកូនឲ្យម៉ែស្ដាប់ធម៌សិនកូនឯងដឹងទេយើងកាលនៅជាមនុស្សមានទ្រព្យសម្បត្តិនឹងគេដែរឥឡូវយើងស្លាប់មកចោលទ្រព្យសម្បត្តិយើងអស់មកកើតក្នុងកំណើតអត់ចំណីអាហារនេះព្រោះតែយើងកាលនៅជាមនុស្សនឹងយើងមិនដែលស្ដាប់ធម៌បានជាយើងមិនយល់បុណ្យមិនយល់បាបមិនចេះពិធីធ្វើឲ្យសុខឥឡូវគេទៅកើតមនុស្សវិញលាន់អត់តែយើងមកកើតក្នុងកំណើតអត់បាយហ្នឹងមកពីយើងមិនដែលបានស្ដាប់ធម៌ស្ដាប់អាងគេឥឡូវបើសិនជាយើងអត់បាយពេលហ្នឹងហើយកូនឯងទ្រាំសិនទៅឲ្យម៉ែស្ដាប់ធម៌សិនទៅកុំឲ្យអនាគតទៅយើងអត់បាយទៀតកូនបងលឺអញ្ចឹងក៏ជួយលួងប្អូនថាអើអូនហើយអាណៃកុំយំណាឲ្យម៉ែគាត់ស្ដាប់ធម៌សិនទៅបានប្អូននឹងនៅឈរថ្មឹងប្រពុតក៏ទ្រង់សំដែងធម៌ឲ្យប្រែតនឹងបានស្ដាប់ស្ដាប់រហូតសម្រេចដល់សោតាចេញផុតពីនឹងទៅក៏បានចំណីអាហារនេះរឿងព្រឹត្តិការណ៍ផ្ទាល់ដែលព្រះអង្គគង់នៅក្នុងវត្តចិត្តពុនផងអញ្ចឹងប្រគុណជាអង្គម្ចាស់រឿងថាមកហ្នឹងគឺពួកហ្នឹងដែលដើររកចំណីអាហារអ្នកខ្លះឃ្លានពេកនឹកឃើញទ្របអញខំរកទទួលទានបាននៅលើដៃកូនទាំងអស់អានេះប្រៀបដូចថាម៉ែទៅផ្សារអត់បានយកលុយទៅកូនចៅត្រូវផ្ញើលុយកាក់ទៅឲ្យគាត់ម៉ែទៅភ្ជួរស្រែចំការអត់បានដាំបាយទៅយើងត្រូវដាំបាយទៅឲ្យគាត់រីឯអ្នកស្លាប់ទៅគាត់អត់បានវិច្ចយកមាសពេជ្រទៅទេគាត់មានតែបនជាប់ខ្លួនបានធ្វើមកប្រហែលបានតែប៉ុណ្ណឹងបើបននឹងក្រាស់ក្រែលអាចទៅកើតជាមនុស្សទេវតាបានក៏បានហើយបើបននឹងមិនទាន់គ្រប់ទេនៅតែតោរងចាំកូនអ្នកខ្លះរត់មករកកូនហ្មងមានពីសម័យពុទ្ធកាលមានសេដ្ឋីមួយញោមគាត់មិនជឿបនមិនជឿសិលមិនជឿទៀនហើយពោលពាក្យប្រមាថកាត់ទៀនប្រព្រឹត្តអាក្រក់ដល់ពេលគាត់ស្លាប់ទៅគាត់ចោលទ្រព្យសម្បត្តិគាត់ទាំងអស់គាត់ទៅកើតក្នុងកំណើតប្រែតមួយជាបរៈតតោបជីវីលូនលិតខ្ទុះឈាមកម្រងសាកសពម៉ូតនិមួករត់គ្រប់ច្រកលហកដើម្បីរកចំណីអាហារស្រាប់តែនឹកឃើញដល់កូនទ្រព្យអញទ្រព្យអញសម្បត្តិអញនៅលើដៃកូនទាំងអស់កូនអញឡើងធ្វើជាសេដ្ឋីហើយអញទៅរកកូនអញសិនក្រែងលោអញបានចំណីអាហារបរិភោគរត់ទៅរយនេះបាននោះបានរត់មករកកន្លែងកូនគីឡូបានកូនគេឲ្យអីហូបស្រាប់តែមករត់ដល់ផ្ទះកំណើតរបស់គាត់នឹងវិច័យដនកូនគេលែងនៅនឹងបាត់អានឹងដូចស្រុកខ្មែរយើងសពថ្ងៃថាដីវាត្រូវប៉ាន់គេលក់បង្ហើយទៅនៅកន្លែងផ្សេងហើយខ្មោចឪពុកមករកអាកន្លែងដីចាស់ឬក៏ថាអ្នកខ្លះរត់ទៅនៅអាមេរិកកាំងបារាំងអង់គ្លេសអេស្ប៉ាញ៉ុលបាត់ទៅហើយខ្មោចឪពុកខំមករកអាកន្លែងចាស់អញ្ចឹងដែរណាហើយរឿងហ្នឹងមករកកន្លែងចាស់ហ្នឹងរកវាមិនឃើញដល់ទៅរត់រកឆ្លេឆ្លាឆ្លេឆ្លាទៅរត់ទៅដល់ក្រុងរាជក្រឹសទៅដល់ទៅបង្ហាញខ្លួនឲ្យស្ដេចអាជាតិសត្រូវឃើញអាជាតិសត្វរាជក៏លេចឃើញភ្លាមក៏ស្រែកភ្លាត់មាត់ទាំងល្ងាចថាណែហើយចុះលោកអ្នកបួសលោកទៅណាអាឃើញចម្លែកស្មានអ្នកបួសព្រោះសាសនាស្រុកហ្នឹងវាច្រើនណាប្រែតនោះក៏ឆ្លើយថាខ្ញុំមិនមែនជាអ្នកបួសទេខ្ញុំគឺជាប្រែតហាប្រែតវាមិនដែលឃើញឮតែគេថាហើយប្រែតនឹងយ៉ាងម៉េចប្រែតនឹងពីមុនមកមនុស្សដូចតលោកដែរប៉ុន្តែខ្ញុំនឹងវាមិនជឿសិលវាមិនជឿទៀនវាមិនបានធ្វើបុណ្យអីខ្ញុំមកកើតកំណើតមួយនេះរកទៅមនុស្សក៏មិនបានទៅទេវតាក៏មិនបានរកទៅចាប់ជាតិកំណើតវិញមិនបានមកកើតក្នុងកំណើតនេះអត់ចំណីអាហារលូនលិតខ្ទុះឈាមកម្រងសាកសពម៉ូតលិមួកទឹកមាត់ទឹកស្លេះទឹកកំហាកទឹកសបោឃើញរបស់ល្អយកមកស្លៀកពាក់ក៏យកមិនបានទៅជាឆេះទៅជាក្តៅម្ល៉េះហើយខ្ញុំទាញសក់ខ្ញុំយកមកតដប់ជុំវិញខ្លួនធ្វើជាខោអាវអើវាមិនដែលឃើញប្រែតដល់ប្រែតរៀបរាប់ប្រាប់អញ្ចឹងហើយចុះលោកទៅណាយើងមកនេះណាកូនទៅដើររកកូនព្រោះទ្របខ្ញុំខំរបានប្រមាណមករិះធម្មមិនហ៊ានចាយវាមិនហ៊ានធ្វើបន់ឥឡូវខ្ញុំស្លាប់ចោលទ្របហ្នឹងហើយទ្របនៅលើដៃកូនខ្ញុំអត់បានយកមកជាមួយអញ្ចឹងខ្ញុំឃ្លានខ្ញុំទៅរកកូនគីឡូបានអីហូបមួយម៉ាត់មួយកអីហើយចុះលោករកកូននឹងរកឃើញហើយនៅអត់ឃើញទេឮតំណែងថាគេដូរផ្ទះហើយគេលែងនៅហ្នឹងហើយគេទៅនៅស្រុកអន្តកវិនតនគរបាត់ហើយអញ្ចឹងលោកគិតអាម៉េចទៀតខ្ញុំទៅតាមរកដល់ស្រុកនោះទៀតឃើញលោបានព្រោះបើមិនទៅខ្ញុំមានអីទីពឹងអត់មានកូនចៅណាធ្វើបន់ឲ្យទេបើអញ្ចឹងខ្ញុំទៅគីឡូបានអញ្ចឹងត្រូវផ្ដាំថាឥឡូវលោកទៅរកកូនទៅចុះប៉ុន្តែរកឃើញក៏ដោយមិនឃើញក៏ដោយត្រូវតែត្រឡប់មកវិញមកប្រាប់ខ្ញុំម្ដងទៀតមកបង្ហាញខ្លួនឲ្យខ្ញុំឃើញម្ដងទៀតព្រោះខ្ញុំវាមិនដែលឃើញប្រែតផ្ទាល់អញ្ចឹងខ្ញុំឃើញទៀតខ្ញុំមានសំណួរច្រើនត្រូវសួរគ្រាន់តែប៉ុណ្ណេះប្រែតហ្នឹងក៏បាត់រូបទៅលិចវាលចូលព្រៃលិចព្រៃចូលវាលធ្វើដំណើរដើរឆ្ងាយស្វែងរកកូនឃើញគេធ្វើបន់ជុំជុំតាណារត់ទៅតំណងក្រែងលោកូនអញធ្វើបន់ឲ្យឃើញមនុស្សអ៊ូអែតាណារត់ទៅតំណងឃើញលោកឆាន់ជុំជុំតាណារត់ទៅតំណងខ្លាចក្រែងលោកកូនធ្វើបន់ឲ្យទៅឯនេះអត់ទៅឯណោះអត់។ គេថាបើសិនជាប្រសងនឹងប៉កែឆាន់លឿនហើយឆាន់ច្រើនដូចជាតួយ៉ាងអង្គមហាថែនឹងជាដើមនឹងឆាន់មិនទាន់ប្រែតនឹងទេ។បើគ្នាយកបាននោះគ្នាឃ្លានណាស់ប៉ុន្តែគ្នាលូកយកមិនបានតែលូកទៅទៅជារបស់ឆេះរបស់ក្តៅម្លោះហើយគិតតែពីស្រែកយំរត់ចុះរត់ឡើងស្រាប់តែចៃដន្យរត់ទៅដល់ស្រុកអន្តកវិន្តនគរទៅជួបកូនមែនរកឃើញហើយឃើញកឹបកូនឃើញទាំងផ្ទះកូនហើយល្អទៀតចំកូនកំពុងតែធ្វើបន់ទៀតញោមមកចំកូនកំពុងតែធ្វើបន់ប៉ុន្តែវាជារឿងអកុសលទៅវិញព្រោះកូនគេដូរសាសនាបាត់ទៅហើយគេទៅចូលសាសនាផ្សេងបាត់ទៅហើយគេធ្វើបន់តាមបែបផ្សេងគេជប់លៀងទៅគ្នាគេសបាយទៅគ្នាគេអស់លុយមកសន្ធឹកខ្មោចឪពុកលូកខាងនេះមិនបានលូកខាងនោះមិនបានអង្គុយទៅយំមកចុះកូនអញវាធ្វើអាម៉េចបានជាអញយកមិនបានសោះអង្គុយទៅយំសោកសណោះអត់បានចំណីអាហារអីមួយម៉ាត់សោះឡើយអង្គុយតបោមក្បាលជាគង់រៀបរាប់កំសត់អញខំរទ្រព្យសម្បត្តិតាំងពីសក់ខ្មៅរហូតសក់សរិះថាមិនហ៊ានធ្វើបន់មិនហ៊ានធ្វើទៀនទុកចែកគេឲ្យកូនឥឡូវអញមករកកូនហើយតែមួយម៉ាត់កូនមិនឲ្យអញផងយំត្អូញធ្ងោរៀបរាប់ពីការកំសត់នឹកសណោះណាត្រឡប់មកវិញតែម្ដងទាំងអត់គ្មានបានអីមួយម៉ាត់ញោមត្រឡប់មកវិញមកបង្ហាញខ្លួនដល់អាជាតិសត្រូវអាជាតិសត្រូវដឹងរឿងដូចនេះទៅក៏បានធ្វើជាប៉ុនអាជាតិសត្រូវនឹងគឺជាបុត្ររបស់ប្របាទពំពិសាមិញហើយធ្វើប៉ុននឹងឧទ្ទិសឲ្យប្រែតនឹងក៏បានរួចចាក់ទុកបានចំណីអាហារគេងឯងដែរញោមមើលខាងនេះនេះអ្នកដតីគេធ្វើឲ្យទេបើតាមតកូនខ្លួនឯងអត់បានទេមកពីអីមកពីកូននឹងធ្វើមិនត្រឹមត្រូវមិនបានចូលឧទ្ទិសមិនបានចូលប្រគេនទៅតាមបែបសាសនាលទ្ធិគេដតីផ្សេងអញ្ចឹងអស់លុយមកសន្ធឹកប៉ុន្តែខ្មោចឪពុកអត់អាចទទួលបានទេរឿងនេះហើយប្រគុណជាអង្គម្ចាស់ដែលខ្ញុំកណាលើកឡើងតាមពាក្យចាស់ថាពិតជាមានបងប្អូនខ្លះមកតាមរសាច់ញាតិសាច់សាលោហិតអញ្ចឹងមែនហើយអញ្ចឹងបើយើងធ្វើទៅពួកញាតិកាយើងបានទទួលទៅមុខតែគេនឹងឲ្យពរយើងឲ្យរកទទួលទានមានបានសុខសាន្តសបាយសុវត្ថិភាពធ្វើដំណើរយប់ប្រលប់កុំឲ្យមានឧបសគ្គគ្រោះថ្នាក់ទេវតានិងញាតិកានឹងនឹងថែអាសាការពារយើងឲ្យបានសុខឲ្យបានចម្រើនឲ្យពរឲ្យជ័យយើងហើយរហូតដល់អ្នកខ្លះថាពេលមករកមិនបានហើយរហូតដល់ជេរដាក់ទំនាយកូនចៅទៀតក៏សឹងតែមានដែរពីព្រោះតែអំណាចសេចក្តីឃ្លានអញ្ចឹងបានជាកូនចៅត្រូវធ្វើឧទ្ទិសទៅនឹងហើយបើយើងធ្វើទៅគាត់មិនទាន់ដឹងក៏ទេវតាជួយដឹងជួយឮដែរព្រោះអាចារ្យបានរៀបចំរំដាប់ហៅអញ្ជើញទេវតាទេវតានឹងដឹងឮទៅប្រាប់ដល់អ្នកស្លាប់នឹងអាចមកទទួលបាននឹងហើយប្រគុណម្ចាស់ឆ្លើយប៉ុណ្ណេះស្លេះប៉ុណ្ណឹងមិនដឹងជាត្រូវមិនដឹងជាខុសបើត្រូវយកចោះបើខុសលុបចេញឆ្លើយឡើងវិញស្រេចលើមហាថែសូមនិមន្ត ឆេកោកលោសេអនុថេរៈពេលរួមក្បោះក្បាយណាញោមចម្លើយឆ្លើយហាក់បីដូចជាធ្លាប់ទៅកន្លែងហ្នឹងដែលបានច្បាស់យ៉ាងនេះឥឡូវយើងដឹងហើយបើវាដាបីដាបពការីជនរបស់យើងស្លាប់ទៅផ្លាត់កំណើតទៅកើតក្នុងប្រតតោបជីវីតែស្វែងរកដើររកកូនប្រុសស្រីហើយបើកូនប្រុសស្រីធ្វើមិនត្រឹមត្រូវទេអាហ្នឹងមានអាយុពុតហ្នឹងខកបំណងហើយអត់មានអីបរិភោគហើយអនុថែអរគុណច្រើនក៏ប៉ុន្តែចេះអនុថែមានដាបីដាខ្លះធម្មតាចំណូលចូលចិត្តអារឿងម្ហូបអាហារនោះវាអត់ដូចគ្នាទេអ្នកខ្លះចូលចិត្តនោះអ្នកខ្លះចូលចិត្តនេះហើយដល់អញ្ចឹងចង់សួរអនុថែចិត្តថាបើសិនជាបពការីជនស្លាប់ទៅណាគាត់ចង់បរិភោគកាទៀវតើយើងអាចធ្វើយ៉ាងម៉េចដើម្បីឲ្យសម្រេចដល់បំណងរបស់គាត់បានកាទៀវហូបអនុថែសូមនិមន្ត យើងអាចធ្វើកាទៀវខ្លួនឯងក៏បានទិញជាកាទៀវក៏បានប្រគេនប្រសង់ក្តីជូនអាចារ្យជូនយាយជូនតាក្តីយើងឧទ្ទិសផលទៅបានហើយសូមជ្រាប សាធុ។